ដោយបងប្អូនបានឃើញលឺចំណងជើងហើយសម្រាប់បទពិសោធន៍ខ្ញុំនៅពេលខ្ញុំដូរថ្ម iPhone គឺខ្ញុំធ្លាប់ដូររបស់ច្រើនហើយការរំភើកទុករបស់ខ្ញុំគឺมันជាល្អទេអញ្ចឹងតើតោងនឹងការដូរថ្មបងប្អូនគួរតែដូរថ្មដែលជាថ្ម Original ឬក៏គេហៅថាថ្មកាប់សាច់មានន័យថាគេដោះពីម៉ាស៊ីនដែលជាប់ iCloud ឬក៏ដោះចេញពីទូសាមដែលមានបញ្ហាខូចអីផ្សេងផ្សេងហ្នឹងគេលក់វាយកគ្រឿងមកលក់ អញ្ចឹងខ្ញុំអរ recommend ឲ្យបងប្អូនទៅដੋថ្មມັນគួរដੋថ្មបោះចិនឯងអឺដូចសារជួនកាខ្ញុំគិតថាយើងអន្សំលុយប៉ុន្តែក៏វាមិនជាបផ្សើប្រើបានយូរដែរយើងត្រូវដੋលហូតញឹកញាប់ໂດຍដូច iPhone AC របស់ខ្ញុំនេះអញ្ចឹងថ្មវិញគឺសល់តែ77%ទេហើយថ្មនោះគឺថ្មបោះចិនតាំងពីខ្ញុំដុំមកគឺពីបេះដងថ្ងៃទូរស័ព្ទមួយនេះខ្ញុំដੋលហូតហើយខ្ញុំដាក់ទៅថ្មបោះចិនឯងហើយគឺវាអត់បានយូរទេ ថ្មវាមួយខ្ទង់10%ជាងឯដែរហើយនៅពេលយើងដោអញ្ចឹងវាជាបញ្ហាមួយដែរយើងច្នៃច្រើនម្ដងការរំពឹងទុកយើងគឺມັນជាល្អទេប្រាកដបានយូអតកតងក្នុងថ្ម iPhone ខ្ញុំធ្លាប់មាន iPhone X មួយគ្រឿងហើយ iPhone X ហ្នឹងខ្ញុំលុយឲ្យหมดភ័ក្រអញ្ចឹង iPhone X ហ្នឹងកម្រិតថ្មវា77%ប៉ុន្តែជាថ្ម zin មកពី Apple ហើយគាត់យកទៅប្រើនៅទៅប្រើបានដល់ឥឡូវហើយថ្មនៅទៅកាន់អញ្ចឹងបើបងប្អូនដូរគាត់ទៅដូររបស់ zin កុំដូររបស់ចិន អ្ហមិននេះតែយើងប្រើវាអាចបានយូរហើយដូចជា iPhone 7របស់ខ្ញុំនេះអញ្ចឹងខ្ញុំវាដូចគ្នាថ្មហ្នឹងគឺខ្ញុំដូរថ្មរបស់ចិនដូចគ្នាហើយថ្មវាសល់77%ដូចគ្នាអថ្មរបស់ចិនប្រើបានពីរចំណោះពីរ3ខែឬក៏4ខែប៉ុណ្ណឹងទេប្រើបានយូរទេអញ្ចឹងហើយហើយថ្មគឺជាកត្តាសំខាន់មួយដែរក្នុងការរុញលបឿនអញ្ចឹងមិន បើបងប្អូនពេលខ្លះសង្កេតឃើញថាទូរស័ព្ទយឹងយឺតតែអាចមកពីថ្មដែរបើថ្មនឹងខ្សោយឬក៏ថ្មនឹងបាក់ចិនវាអាចរញកម្លាំងបានខ្លាំងឯងហើយការលេងហ្គេមការលេងអីក៏វាតាមនឹងដែរដូចសារថ្មយឹងខ្សោយចឹងហ្នឹងជាបទពិសោធន៍របស់ខ្ញុំតេតតូវនឹងការដូរថ្មបាក់ចិនឱ្យនឹងសិនគឺវា តម្លៃវាມັນគេខុសគ្នាច្រើនហ្នឹងឯងអញ្ចឹងសម្រាប់ខ្ញុំខ្ញុំរីខមែនឲ្យបងប្អូនចូលថ្មសិនជាងហើយនេះតាមបទពិសោធន៍របស់ខ្ញុំនិងខ្ញុំចង់ចែករំលែកទៅកាន់បងប្អូនទាំងគ្នាហើយអរគុណច្រើនខ្ញុំជួបបងប្អូនទាំងគ្នានៅវីដេអូក្រោយទៀត